ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងបទសម្ភាសន៍ភាគមួយពីម្សិលមិញប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍថ្លែងអំពីការធ្វើទុកបុកម្នេញឥតសាស្រានអំពីសំណាក់អាជ្ញាធរវៀតណាមទៅលើពលរដ្ឋនិងព្រះសង្ឃខ្មែរកម្ពុជាក្រោមហើយនៅក្នុងភាគទី2ដែលជាភាគបញ្ចប់នេះតំណាងសហព័ន្ធខ្មែរកម្ពុជាក្រោមនិងតំណាងអង្គការ UNPO និងជជែកគ្នាអំពីយន្តការរកដំណោះស្រាយលើឆាកអន្តរជាតិនិងកិច្ចការបន្តរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមបាទសូមអញ្ជើញលោកនាងទស្សនាបទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយលោកប្រាក់សេរីវុឌ្ឍនិងតំណាងពលរដ្ឋខ្មែរកម្ពុជាដែលជាតំណាងពលរដ្ឋខ្មែរកម្ពុជាក្រោមហើយនិងលោក Marvin Kumetat តំណាងអង្គការ UNPO ជុំវិញរឿងនេះដូចតទៅតកតងជាមួយនឹងអន្តរាគមនេះដដែលទេគឺហេតុអ្វីបានជាលោកគិតថាសហរដ្ឋអាមេរិកមានឥទ្ធិពលនៅក្នុងការជួយដោះស្រាយពំនាំនៅទុកកង្វល់របស់ខ្មែរក្រោមឲ្យលឺដល់រដ្ឋាភិបាលវៀតណាមព្រោះបើតាមមើលនៅរដ្ឋាភិបាលវៀតណាមនឹងមានទំនាក់ទំនងឥតរមួតល្អណាស់ជាមួយនឹងរដ្ឋាភិបាលអាមេរិកចង់មិនចង់ទំនាក់ទំនងដ៏ល្អនេះហើយជាពិសេសផ្នែកខាងពាណិជ្ជកម្មទំហំពាណិជ្ជកម្មរបស់អាមេរិកនៅវៀតណាមនឹងគឺធំណាស់រហូតដល់ទៅជាង40,000,000,000 ដុល្លារជាងឯណោះនៅក្នុងការនាំចេញពីវៀតណាមទៅអាមេរិកមួយឆ្នាំនោះតែអញ្ចឹងថាតើការឲ្យអាមេរិកឬក៏ក្រសួងការបរទេសជួយស្នើឲ្យរដ្ឋាភិបាលវៀតណាមដោះស្រាយបញ្ហាខ្មែរក្រោមហ្នឹងលោកសង្ឃឹមថាបានផលហើយសង្ឃឹមដោយសំអាងទៅលើហេតុផលអីបាទយើងយុទ្ធសាស្ត្រយើងមិនធ្វើតែមួយគេថាយើង flexible គេរបៀបនេះតបប្រីអញ្ចឹងបើយើងអាចចូលទៅផ្ទាល់ជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកខាង executive branch ខាង white house អាហ្នឹងសេតាវិមានហ្នឹងយើងចូល direct តែបើយើងទៅមិនបានដោយសារផលប្រយោជន៍សហរដ្ឋអាមេរិកជាមួយរដ្ឋាភិបាលយួនវាធំជាងទៅលើរឿងបញ្ហាសេដ្ឋកិច្ចជួញដូររឿងបញ្ហាចង់ទប់ទល់ការវិទីរបស់ប្រទេសចិនហើយប្រទេសយួនក៏មិនស្រួលជាមួយប្រទេសចិនដែរតែទៅរឿងហ្នឹងយើងបើថាតាមផ្ទាល់មិនបានយើងចូលវៀងគឺតាមសមាជិករដ្ឋសភានិងព្រឹទ្ធសភាសហរដ្ឋអាមេរិកពីអង្គការ NGO ដូចទេនិងសម្ពាធផ្សេងៗហើយទៅខាងសហគមន៍អឺរ៉ុបអីជុំវិញអញ្ចឹងទៅចឹងទៅគឺថាយើង work smart than working hard គ្រប់ជ្រុងជ្រោយហ្នឹងយើងជឿថាដូចរឿងបញ្ហាការចរចារវាងប្រធានដី Donald Trump ជាមួយនឹងព្រឹទ្ធសភារឿងបញ្ហា immigration DACA ដូច្នេះបើថា deal មិនបានទេវាត្រូវមានរឿងមួយ pressure ឲ្យរដ្ឋាភិបាលយួនវាមិនខ្លាចខ្មែរក្រោមឬសហព័ន្ធខ្មែរកម្ពុជាក្រោមទេក៏ប៉ុន្តែវានិយាយទាំងប៉ះពាល់បញ្ហាជំនួយនិងទំនាក់ទំនងយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកជាមួយនឹងប្រទេសយួនដូច្នេះដោយសារយើងជាខ្មែរក្រោមរុននៅសហរដ្ឋអាមេរិកជាសញ្ជាតិអាមេរិកមានមូលដ្ឋាននេះយួនមិនអាចចាប់យើងបានឯនៅស្រុកយួនទេដល់អញ្ចឹងយើងមានសិទ្ធិដោយសារស្រុកនេះជាស្រុកប្រជាធិបតេយ្យអសិទ្ធិយើងបានទៅជួបអ្នករដ្ឋការអាមេរិកបានវិទ្យុអេស៊ីសេរីសហរដ្ឋអាមេរិកផ្សេងៗពលរដ្ឋអាមេរិកគេគ្រប់គ្រងយើងនិងគេអ្នកឆ្លាញ់សេរីទៀតហ្នឹងសំពីតនោះហើយដោយរឿងបញ្ហាដាក់ការរឿងអីវាអាចទៅបានយើងសង្ឃឹមថាយើងមានពលិច្រើនទៅមុខបាទដោយសារយើងប្រើគូក្បាលយើងច្រើនជាងកម្លាំងបាយអរគុណលោកប្រាសរិយវុឌ្ឍខ្ញុំនឹងស្លេះនេះបន្តិចសិនដើម្បីខ្ញុំជួបសម្ភាសលោក Marvin តែម្ដងតំណាងមកពីខាង UNPO គឺខាងអង្គការដើម្បីប្រជាជាតិនិងប្រជាពលរដ្ឋដែលគ្មានអ្នកតំណាង Marvin thank you very much for being here because like we are now talking about យើងកំពុងតែជជែកគ្នាអំពីបញ្ហាដែលប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមកំពុងតែជួបប្រទះដោយសារតែការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលវៀតណាមនិងយន្តការរកដំណោះស្រាយតើអង្គការរបស់លោកមានទួនាទីអីខ្លះដែរនៅក្នុងការជួយដល់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលជាសមាជិកអង្គការនេះអស់រយៈពេលជាង16ឆ្នាំកន្លងមកនេះ For 16 years already please So UNPO is a membership organization អង្គការ UNPO គឺជាអង្គការដែលបង្កើតឡើងដោយការចូលរួមជាសមាជិកពីប្រជាជាតិនិងប្រជាពលរដ្ឋឲ្យគ្មានតំណាងអង្គការយើងបើកតាំងពីឆ្នាំ1991ដោយក្រុមជនជាតិដើមភាគតិចជាច្រើនក្រុមដែលគ្មានអ្នកតំណាងអង្គការសហព័ន្ធខ្មែរកម្ពុជាក្រមជាសមាជិកអង្គការនេះដែរនិយាយរួមទៅអង្គការយើងខ្ញុំចងក្រងដោយជនជាតិដើមភាគតិចដែលរងការធ្វើទុកបុកម្នេញនៅក្នុងប្រទេសដើមកំណើតរបស់ខ្លួននិងត្រូវការឲ្យមានអ្នកតំណាងដើម្បីការពារសិទ្ធិរបស់ពួកគាត់ទាំងផ្នែកប្រពៃណីវប្បធម៌និងសាសនា
អង្គការនេះបង្កើតដើម្បីជួយសម្របសម្រួលការជួបប្រជុំនៃក្រុមជំនឿដើមភាគតិចទាំងនោះដើម្បីឲ្យពួកគាត់អាចចែករំលែកបទពិសោធន៍គ្នាទាំងបទពិសោធន៍ជួចចប់និងបទពិសោធន៍ជោគជ័យយើងខ្ញុំធ្វើការក្នុងផ្នែកមួយនៃអគ្គលេខាធិការដ្ឋានរបស់អង្គការដែលមានមូលដ្ឋាននៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្ស៊ិកដោយក្នុងករណីអង្គការសហព័ន្ធខ្មែរកម្ពុជាក្រមដែលជួយសម្របសម្រួលឲ្យពួកគាត់អាចជួបតំណាងសហភាពអឺរ៉ុបនិងតំណាងរដ្ឋាភិបាលអាមេរិកជាដើមប្រសិនបើគ្មានជួយពួកគាត់ដូច្នេះទេពួកគាត់អាចជួបការលំបាកហើយក៏ពិបាកជួបមន្ត្រីធំៗដែលជាអ្នករៀបចំគោលនយោបាយណាស់ដែរជារួមអង្គការរបស់យើងជួយធ្វើជាស្ពានចម្លងដើម្បីឲ្យជនជាតិដើមភាគតិចអាចពំនាំនៅបញ្ហាជាសំណពររបស់ពួកគាត់ឲ្យបានលើដល់ភាគីដែលពាក់ព័ន្ធស្ពានចម្លងនេះគឺអាចធ្វើឲ្យសម្លេងរបស់ពួកគាត់មានអត្តពលនិងធ្វើរដ្ឋាភិបាលបរទេសដែលមានទំនាក់ទំនងការទូតនិងពាណិជ្ជកម្មជាមួយប្រទេសដើមកំណើតរបស់ជនជាតិដើមភាគតិចទាំងនោះចាត់ការរត់ដំណោះស្រាយសមស្របជូនពួកគាត់បានក្រៅពីធ្វើស្ពានចម្លងដើម្បីឲ្យសម្លេងរបស់ជនជាតិដើមភាគតិចដែលគ្មានតំណាងហ្នឹងឮដល់អ្នកធ្វើគោលនយោបាយតើអង្គការរបស់លោករៀបចំជារបាយការណ៍ស្ដីអំពីការរំលោភសិទ្ធិមនុស្សដែលកើតមានទៅលើជនជាតិដើមភាគតិចទាំងនោះនៅក្នុងប្រទេសពួកគាត់ដែរឬទេបាទយើងខ្ញុំបានបោះពំផ្សាយនៅរបាយការណ៍របស់យើងនៅលើគេហទំព័ររបស់យើងផងនិងចែកផ្សាយទៅដល់អ្នកនយោបាយនិងអ្នកឆ្លើយជ្រាវផងដែរយើងក៏ចូលរួមក្នុងកិច្ចការប្រតិភពនិងការអនុវត្តគោលនយោបាយការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែលអង្គការសហប្រជាជាតិតម្រូវឲ្យប្រទេសនីមួយៗរាយការណ៍ទៅអង្គការសហប្រជាជាតិជារៀងរាល់5ឆ្នាំម្ដងក្នុងនេះអង្គការសហប្រជាជាតិស្នើឲ្យអង្គការក្រៅរដ្ឋាភិបាលដូចជាអង្គការរបស់យើងខ្ញុំចូលរួមក្នុងការដាក់របាយការណ៍និងអនុសាសន៍ផ្សេងៗដែលយើងចង់ឲ្យប្រទេសទាំងនោះយកទៅអនុវត្តតាមដើម្បីរកដំណោះស្រាយជូនជនរងគ្រោះនៅប្រទេសទាំងនោះ Thank you Marvin ឥឡូវងាកមកលោកពូប្រាក់សេរីវុឌ្ឍមានបំណងខាង UNPO គឺអង្គការដើម្បីប្រជាជាតិនិងពលរដ្ឋដែលគ្មានតំណាងដូចជាពលរដ្ឋខ្មែរក្រោមដែលរស័តអណ្ដែតមកខាងក្រៅប្រទេសដូច្នេះហើយត្រូវការតំណាងដើម្បីពំនាំយកសម្លេងហ្នឹងទៅដាក់សម្ពាធដល់រដ្ឋាភិបាលវៀតណាមឲ្យយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋខ្មែរក្រោមនៅឯក្នុងទឹកដីកម្ពុជាក្រោមតើកន្លងមកបានផលអីខ្លះនៅក្នុងការចូលជាសមាជិករបស់អង្គការ UNPO នេះបាទផលច្រើនគេជួយតំណាក់តំណងឲ្យយើងទៅជួបនឹងរដ្ឋាភិបាលនៅសហគមន៍អឺរ៉ុបពេញធម្មតាយើងទៅពួកខ្ញុំនៅសហរដ្ឋអាមេរិកនេះมันមានតំណាក់តំណងចិត្តតែទេបាទប៉ុន្តែគេអង្គការ UNPO ហ្នឹងគេស្និទ្ធស្នាលជាមួយអ្នកនយោបាយប្រទេសទាំងប្រមាណហ្នឹងតែអញ្ចឹងគេជាអ្នកជួយឡប៊ីយើងដូចក្នុងពេលខែតុលាឆ្នាំ2017នេះគឺនាងកញ្ញាជូលីឌីវ៉ាល់ហើយនិងនាងកញ្ញាវ៉ាលេនទីនដបនវិលនៅអង្គការជីវរអូគឺថានាំខ្ញុំទៅជួបសមាជិកព្រឹទ្ធសភាប៉ាឡាម៉ង់អ៊ីតាលីស្វីដិនគបកលែងហើយសេណេទ័របារាំងមួយនៅទីក្រុងប៉ារីនាំទៅជួបដល់ក្នុងវិមានប្រសិទ្ធភាពគេធម្មតាសំបីតែអ្នកដែលជាបងប្អូនខ្មែរនៅក្នុងប្រទេសបារាំងហ្នឹងក៏មិនមានលទ្ធភាពទេទៅអញ្ចឹងសាក់រួមតិចឲ្យលទ្ធភាពជាងគួរសមប៉ុន្តែស្រុកប្រាំងមិនងាយទេហើយគេភ្ញាក់ផ្អើលច្រើនណាស់យើងបានចូលទៅជួបសិនថាមនុស្សសំខាន់នៅក្នុងហ្នឹងគឺជាលទ្ធផលបានមកពីតំណាក់តំណងដ៏ល្អរវាងអង្គការ UNPO ជាមួយនឹងសហព័ន្ធខ្មែរកម្មក្រមហើយយើងនឹងពង្រីកតំណាក់តំណងឲ្យបានច្រើនជាយុទ្ធសាស្ត្រតទៅទៀតបាទខ្ញុំមានសំណួរពីរសំខាន់ទៀតទី1គឺតកតងជាមួយនឹងគោលការណ៍ឬក៏សកម្មភាពរបស់សហព័ន្ធខ្មែរក្រោមកន្លងមកព្រោះលោកបានកាន់ការជាប្រធានសហព័ន្ធខ្មែរក្រោមដឹកនាំសហព័ន្ធខ្មែរក្រោមក្នុងរយៈពេលចុងក្រោយនេះសម្ភាសចុងក្រោយនេះលោកបានតាំងចិត្តថានឹងធ្វើឲ្យសហព័ន្ធខ្មែរក្រោមជាសហព័ន្ធរឹងមាំដែលមានការបណ្ដោះក្មេងចំនួនក្រោយទំពាំងស្នងឫស្សីតើការប៉ុនប៉ងធ្វើឲ្យក្មេងចូលរួមនៅក្នុងការលើកស្ទួយសកម្មភាពអង្គការរបស់លោកដើម្បីជួយពលរដ្ឋខ្មែរក្រោមនោះបានវិវត្តដល់ត្រឹមណាហើយមកដល់ពេលនេះបាទយើងយុទ្ធសាស្ត្រទំពាំងស្នងឫស្សីហ្នឹងគឺយើងបង្កើតទុនធានមនុស្សហ្នឹងគឺថាយើងបានគិតគូរខ្លាំងណាស់ហើយបានលទ្ធផលច្រើនណាស់យើងខ្ញុំធ្វើកិច្ចការសប្តាហ៍នេះគឺបានពួកយុវជនយុវតីខ្មែរក្រោមនេះជួយសិតថាអ្នកដែលមានសញ្ញាបត្រធំធំធ្វើការនៅក្រុមហ៊ុនធំធំឆ្លៀតពេលក្រៅមកជួយខ្ញុំសរសេរឯកសារពួកខ្ញុំប្រហែលអ្នកជាងចាស់ចាស់ក្នុងគណៈកម្មការនយោបាយហ្នឹងមិនមានលទ្ធភាពគ្រប់គ្រាន់ទេពួកយើងសិតថាស្ម័គ្រចិត្តគ្មានប្រាក់ខែទេអញ្ចឹងទៅគ្រប់គ្នាបើថានិស្សិតហ្នឹងអ្នកធ្វើការនេះយុវជនជំនាន់ក្រោយមានប្រាជ្ញាវៃឆ្លាតច្រើនហើយរបៀបAmericanized របៀបឬមួយក៏ European ហ្នឹងការចេះដឹងខ្ពង់ខ្ពស់ហើយស្មោះត្រង់ទៀត
អញ្ចឹងគេរៀនសូត្រនៅលឿនហើយយើងក៏បង្ហាញផ្លូវគេយើងបន្តបណ្ដាលគេឲ្យមកដូចម្សិលមិញយើងខ្ញុំមកជួបនឹងអង្គការអន្តរសាសនាគេថា US Commission on International Religious Freedom ជាមួយអ្នកស្រី Tina Elmerford ហ្នឹងគឺយើងបានយកយុវជនយើងមួយលោកយើងបានដែលធ្វើការឲ្យក្រុមហ៊ុនអាកាសចរអាមេរិកនៅ Dallas Texas គ្នាសុខចិត្តជិះយន្តហោះមកជួយមួយថ្ងៃទៅជួបក្រសួងការបរទេសហើយនឹងអង្គការផ្សេងបន្តចែកដល់នេះវាមានវិបត្តិរឿងការបាត់ទ្វារមិនធ្វើការរបស់សហរដ្ឋអាមេរិកក្រសួងការបរទេសយើងក៏ក្រកការបានជួបគេសុំទោសប៉ុន្តែនឹងឲ្យជាគំរូមួយនឹងថាយុវជនយើងយកមកអញ្ចឹងទៅគ្នាមានសមត្ថភាពទៅមុខនឹងជំនួសពួកយើងខ្ញុំឯងព្រោះយើងចង់ធ្វើឲ្យមានវប្បធម៌មួយគេថាដូចសហរដ្ឋអាមេរិកយើងបណ្ដុះបណ្ដាលមនុស្សអ្នកចេះដឹងត្រឹមត្រូវស្មោះត្រង់បញ្ញាវិឆ្លាតជំនួយយើងយើងមិនក្រាញអំណាចទៀមឆ្អឹងអានឹងធ្វើឲ្យសង្គមយើងប្រទេសយើងមើលទន់ខ្សោយហ្នឹងហើយនៅមានយុវជនយុវនារីច្រើនទៀតតែដូចជាលោកចៅសេរីធ្វើការក្នុងក្រុមហ៊ុនកុំព្យូទ័រយ៉ាងធំហើយអ្នកខ្លះទៀតធ្វើការក្នុងផ្សេងផ្សេងគឺថាដាក់ចិត្តដាក់គំនិតយើងចង់ឲ្យយុវជនធ្វើជាគំរូឲ្យយុវជនគ្នាគេហ្នឹងមកជួយបាទទៅមុខទៅដូចនេះហ្នឹងហើយសម្រាប់មូលដ្ឋានរឹងពាំរឹងមាំរបស់យើងទៅពេលមុខយើងគ្មានមហិច្ឆតាចង់បានអំណាចសម្រាប់តាមខ្លួនឯងមួយជីវិតទេត្រូវយកវប្បធម៌នៃប្រទេសជឿនលឿននៅប្រទេសខាងលិចសហរដ្ឋអាមេរិកកាណាដាអឺរ៉ុបហ្នឹងគេបណ្ដុះអ្នកចេះដឹងឲ្យក្មេងៗឲ្យជាជំនួយយើងបាទខ្ញុំឆ្លៀតឱកាសនេះក៏ចង់ជម្រាបសួរងាកទៅរឿងយើងអំបញ្ញមិញតាក់តងជាមួយនឹងសំណូមពរដែលលោកចង់ជួបជាមួយនឹងមន្ត្រីក្រសួងការបរទេសអាមេរិកហ្នឹងឲ្យទៅខាងរដ្ឋាភិបាលវៀតណាមហ្នឹងពង្រឹងការអនុវត្តច្បាប់គោរពតាមការអនុវត្តច្បាប់រដ្ឋធម្មនុញ្ញរបស់វៀតណាមនៅក្នុងនោះគឺមានចំណុចមួយដែលលោកលើកឡើងអំពីថាវៀតណាមរដ្ឋាភិបាលគួរតែអនុវត្តទៅតាមគោលការណ៍គោរពសិទ្ធិសេរីភាពសាសនានិងសិទ្ធិសេរីភាពប្រជាពលរដ្ឋទូទៅតើហេតុអ្វីបានជាចំណុចនេះជាចំណុចជាបញ្ហាព្រោះបើមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់វៀតណាមតើហេតុអ្វីបានចាំបាច់ត្រូវពឹងពាក់ឲ្យសហរដ្ឋអាមេរិកជួយគៀងគរឲ្យរដ្ឋាភិបាលវៀតណាមគោរពទៀតឬមួយក៏យ៉ាងដូចម្ដេចបាទប្រទេសក្នុងពិភពលោកមានតែសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបប្រទេសកាណាដាអូស្ត្រាលីប្រទេសជប៉ុនអីចឹងគេមានការជឿនលឿនក្នុងផ្នែកប្រជាធិបតេយ្យហើយប្រទេសមួយចំនួនជាពិសេសដូចជាប្រទេសវៀតណាមតាមពិតរដ្ឋធម្មនុញ្ញវាល្អដូចតែប្រទេសលោកខាងលិចហ្នឹងសិទ្ធិបដិសេរីភាពគោរពប្រជាធិបតេយ្យប៉ុន្តែហ្នឹងគាត់នៅប្រមូលមាត់ទេការអនុវត្តអត់យើងក៏ដឹងអញ្ចឹងដែរហើយគេក៏មិនខ្លាចយើងសហព័ន្ធឬខ្មែរក្រោមទៅយកច្បាប់ហ្នឹងមកនិយាយជាមួយគេប៉ុន្តែរឿងមួយដែលឲ្យលទ្ធភាពយ៉ាងច្រើនគឺថារដ្ឋបាលនោះពឹងពាក់យ៉ាងខ្លាំងទៅលើរដ្ឋបាលសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបឬមួយក៏ប្រទេសអូស្ត្រាលីអញ្ចឹងទៅដោយសារវាជាយុទ្ធសាស្ត្រនៃសម្រាប់ជួយពង្រឹងប្រទេសវៀតណាមដល់អញ្ចឹងទៅការពឹងពាក់មកលើប្រទេសអាមេរិកជាពិសេសជាងគេហ្នឹងវាតកតងនឹងជំនួយបញ្ហាយោធានយោបាយផ្សេងៗដល់អញ្ចឹងទៅយើងជាជនជាតិអាមេរិកយើងទៅនិយាយរដ្ឋាភិបាលអាមេរិកទៅឲ្យសម្ពាធទៅយួនទៅដល់អញ្ចឹងយួនចង់ឬមិនចង់វាត្រូវតែគោរពនឹងហើយអញ្ចឹងយើងចង់ទៅប្រាប់សហរដ្ឋអាមេរិកទៅប្រាប់សហគមន៍អឺរ៉ុបយើងត្រូវយកអ្វីដែលយួនសរសេរដែលអង្គការសេដ្ឋកិច្ចគេបានទទួលដឹងថាមេត្រាទីប្រមាណនៃរដ្ឋាភិបាលណាដូចសាររដ្ឋអាមេរិកមេត្រាទី1សិទ្ធិសេរីភាពអីហ្នឹងទៅយកហ្នឹងមកនេះទើបបីវាកុហកយ៉ាងម៉េចដែរប៉ុន្តែវាខកខ្មែរក្រមបានតែវាមិនអាចខករដ្ឋាភិបាលសាររដ្ឋអាមេរិកឬសហគមន៍អឺរ៉ុបបានគេថាហ្នឹងយកតែចងយួនវិញបាទអាចចុងក្រោយគឺតកតងជាមួយនឹងអនាគតរបស់សហព័ន្ធខ្មែរក្រោមគម្រោងដែលត្រូវធ្វើអីទៀតឬថានឹងមានរៀបចំជាសន្និសិទអីគម្រោងសម្រាប់ឆ្នាំនេះផងដែរនឹងតើតើយ៉ាងម៉េចដែរអាចជម្រាបបានទេបាទបាទយើងបានគណៈកម្មការនយោបាយយើងបានមានគម្រោងការធំមួយគឺនៅប្រទេសបារាំងនៅទីក្រុងប៉ារីយើងនឹងរៀបចំធ្វើសន្និសិទស្ដីពីបញ្ហាកម្មខ្មែរកម្ពុជាក្រោមនៅរវាងថ្ងៃ30ដែលត្រូវជាថ្ងៃពុទ្ធឬក៏ថ្ងៃប្រហ័សទី31ខែឧសភាឆ្នាំ2018នេះយើងបានកាត់តាំងពី3ខែ4ខែមុនហើយយើងខ្ញុំបានទៅអឺរ៉ុបកាលពីខែ10ហ្នឹងគឺថាបាននិយាយគ្នាជាមួយអង្គការយូនីអូហ្នឹងគេក៏ជួយសម្រួលយើងសម្រាប់ឲ្យរៀបចំសន្និសិទហ្នឹងប៉ុន្តែទីកន្លែងនឹងពេលវេលាក៏ប៉ុន្តែគិតគូរឲ្យបានច្បាស់លាស់ហ្នឹងធ្វើហ្នឹងយើងនឹងជើញឲ្យជាវាគ្មិនដែលធំធំហ្នឹងរួមមានទាំងដុកទ័រ Joshua Cooper ដែលជាទីប្រឹក្សាជាន់ខ្ពស់របស់យើងជាអ្នកបណ្ឌិតខាងច្បាប់អន្តរជាតិ
ទៅជាមួយដែរយើងបានអញ្ជើញអ្នកនយោបាយនៅអឺរ៉ុបហើយនឹងតំណាងអង្គការសហជីវិតទទួលបន្ទុកខាងផ្នែកសិទ្ធិមនុស្សនៅប្រទេសវៀតណាមរឿងសាសនានេះហ្នឹងយើងនឹងអញ្ជើញផ្ទាល់រឿងឲ្យតាមអង្គការយើងបងគេជួយតាក់ទងទៀតហើយសមាជិកប្រតិភិរបស់ប្រទេសមួយចំនួននៅអឺរ៉ុបដែលយើងទៅជួបហ្នឹងអង្គការយើងបងគេជួយរត់ការយើងហើយនឹងសមាជិកប្រតិភិបារាំងដែលយើងទៅជួបហ្នឹងក៏រឿងនេះបារាំងធ្វើឲ្យយើងបាត់បង់ទឹកដីយើងទៅធ្វើនៅចំបណ្ដោលប្រទេសបារាំងហើយនិយាយវល់ក៏ឲ្យបារាំងហ្នឹងគេជួយយើងវិញហើយយើងធ្វើនឹងយើងនឹងអញ្ជើញបងប្អូនខ្មែរនិងខ្មែរក្រោមជាអ្នកស្នាជាគ្រប់ទីកន្លែងទាំងអស់ទៅចូលរួមទៅហើយយើងទៅនឹងមិនធ្វើតែរឿងសន្និសីទខ្មែរក្រោមបញ្ហាកម្មជាក្រុមនៅទីក្រុងប៉ារីសនេះវាចែកដល់នេះថ្ងៃទី4ខែមិថុនាឆ្នាំ2018នេះគឺជាខួបឆ្នាំទី69នៃការបាត់បង់ទឹកដីឬបាត់បង់សិទ្ធិខ្មែរកម្មជាក្រោមទៅប្រទេសវៀតណាមក្រោយពេលបារាំងកាត់ទៅឲ្យយួនឆ្នាំ1949ថ្ងៃ4មិថុនាដូច្នេះថ្ងៃ4មិថុនាហ្នឹងរវាងក្បែរក្បែរហ្នឹងយើងនឹងបើកធ្វើទិវារំលឹកការបាត់បង់សិទ្ធិសេរីភាពនឹងទឹកដីកម្ពុជាក្រោមនៅប្រទេសហូឡង់នៅទីក្រុងឡាអេហើយយើងធ្វើហ្នឹងសហគមន៍បងប្អូនខ្មែរក្រោមនិងខ្មែរនៅកម្ពុជាហ្នឹងគាត់មិនតែតិចប៉ុន្តែមានចិត្តស្នាជាតិមឹងបាត់ហ្នឹងនឹងជួយរៀបចំយើងក៏នឹងយើងទៅបានពីរកន្លែងហើយទីក្រុងឡាអេប្រទេសហូឡង់ហ្នឹងមិនមែនជាលើកទី1យើងធ្វើទេឆ្នាំ2016យើងបានទៅបើកប្រជុំនៅក្នុងតុលាការអន្តរជាតិគេថា International Court of Justice ICJ នៃក្បែរ ICC ហ្នឹងហើយបានជួបនឹងតុលាការកំពូលនឹងឲ្យគេបញ្យល់ពីរឿងបញ្ហាទឹកដីកម្មជាក្រមហ្នឹងគេផ្ដល់កំណត់ឲ្យយើងច្រើនហើយយើងបានធ្វើហែជួបយុត្រាដោយសន្តិវិធីឆ្នាំ2016ហ្នឹងនៅកណ្ដាលទីក្រុងឡាអេនៅដេហេកហ្នឹងអភិបាលក្រុងនៅទីក្រុងឡាអេហ្នឹងគេបានជួយសម្រួលយើងដោយសារអង្គការ UNO ទីស្នាក់ការធំរបស់គេពីដើមមកទៅនៅទីក្រុងឡាអេហ្នឹងគ្នាគេនឹងគេជួយមកប៉ូលីសនគរបាលរបស់ប្រទេស Dutch ហ្នឹងតែហូឡង់គេជួយបាត់ផ្លូវឲ្យយើងដើរហែរបស់សិទ្ធិដូច្នេះនឹងហើយជាលទ្ធផលនៃតំណាក់តំណងល្អរបស់អង្គការ UNO ហ្នឹងហើយយើងសង្កេតថាទៅមុខនឹងមានការជឿនលឿនច្រើនតទៅទៀតស្ដីពីតំណាក់តំណងនេះជាយុទ្ធសាស្ត្របាទបាទជូនពរឲ្យបេសកកម្មរបស់អង្គការរបស់ខាងបងប្អូនសហព័ន្ធខ្មែរក្រោមនេះប្រព្រឹត្តទៅបានរលូននិងជោគជ័យតទៅទៀតបាទសូមអរគុណលោកប្រាក់សូមអរគុណលោកអាស៊ីសេរីដែលបានផ្ដល់ឱកាសដ៏ល្អដល់ខ្ញុំបាទ Thank you ខាងសហព័ន្ធខ្មែរក្រោមបាទអរគុណ Marvin thank you very much for being here with us thank you